ដើម្បីបង្ហាញជូនអំពីការជាកកាសធាតបន្តិចសម្រាប់ថ្ងៃនេះតែម្ដងបាទបាទទស្សនិកជននេះបើយោងតាមទិន្នន័យដែលទទួលបានពីក្រសួងធនធានទឹកនៅអតនយមការព្យាករសម្រាប់ព្រឹកនេះនៅទូទាំងប្រទេសកម្ពុជារបស់យើងគឺអត់មានភ្លៀងនោះទេបាទមេឃរៀងសីតុណ្ហភាពល្មមរាជធានីភ្នំពេញ26ហើយតាមបណ្ដាខេត្តចន្លោះពី24ទៅ27អង្សាយើងមើលពេលរសៀលអាចមានភ្លៀងបាទលើកលែងតែប៉ែកខាងក្រោមនៃប្រទេសកម្ពុជារបស់យើងបាទមាននៅកំពង់ស្ពឺមាននៅតាមតំបន់ឆ្នេរមួយចំនួនហើយដែលឡៃចំពោះនៅខាងខេត្តរតនគិរីក៏អត់ព្រៀងដែរបាទយើងមើលពេលយប់វិញបាទពេលយប់គឺទូទាំងប្រទេសកម្ពុជាអត់មានព្រៀងទេបាទបាទអរគុណបាទនេះគឺជាការបង្ហាញជូនអំពីការស្ទាបបន្តិចដើម្បីទស្សនិកជនបានជ្រាបបាទទស្សនិកជនជាទីគោរពជួបគ្នាវគ្គក្រោយជាបន្តទៀតសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ